អូជូតទៅយកជូតទេជិះໄວហ្នឹងក៏ជូតដែរ បាយជួយមកវត្តដល់វាដែរស្រួចការស្រួចផ្លូវអីសោះលៀងផ្លូវអីសោះ ហើយថ្ងៃហ្នឹងដឹងមិនបងបងស្រួចផ្កាឯណាកដាស្មោម៉ោង4ភ្លឺវត្តដល់ឃើញម៉ោង6ម៉ោង7ហ៎ឃើញវត្តដងហ៎ថ្ងៃនេះឡើងម៉ោង4ប្រឡាក់ម៉ូតូខ្ទេចអាណាឈឺចិត្តលោកអើយលោករបស់គេមិនឲ្យធ្វើប្រឡាក់ដីបង ម៉ូតូជិះផ្លែទៅជូតម្លឹងម្លឹងហើយ បងអូនណាជឿណាតែចឹងហ្មងតែបើនិយាយលេងបងប្អូនតែទៅច្រើនពេកនិយាយមែន ច្រើនពេកនឹងយកមកគ្រឿងនេះអេមកនេះមើលគាត់ណាថែថែដល់ហើយនេះគាត់គ្រឿងលេងកម្មអូសរ៉ាស៊ីងបាទកបោននេះ សំខាន់ណាសំខាន់យកយកកបោនមួយអានេះកបោនណាកបោនណាយកបាញ់ឆ្នាំ យ៉ាអូអេមកទោះសាហាវហើយក្រាបវិញអេមកអេអេមែនតើនៅនៅថែមគ្រឿងអីទេបង អឺនៅកសមាពូល ក៏សម្រាប់ពូលទៀតទៅអីយ៉ា ព្រោះតែសារនេះវានៅថ្មីអញ្ចឹងយើងអត់តន់ទេ ចឹង ចាំកចាំចាំ បងប្អូនដែលចោលបារម្ភរឿងម៉ូតូដែលលេងហើយស្រេចយកទៅដល់ជិះមកមក មកខាត មករមក តន់ខាតបាទ ឡាហេរ៉ូតែឥឡូវដូរឈ្មោះមករតនវិសាលវិញហើយ រត់តាមសា អូជូតជូតថែថែដល់ហើយជិះមកសំណឹងហើយបាទយកទៅផ្ទះវិញហើយទៅជិះឡានវិញឯងបាទអរគុណបាយបាយ។